Chính chắc thà Van der Beek tới chênh pi Man Utd. Adit khsae prayot neu club bay sai krom Manchester United bi meta Berbatov ban banghang ka yol khoen nang nae nom oy khsae bamra dal man sau ban chou leng. Rooney Van der Beek tae chreu rœu phleu bay pi Manchester United tae. Hai samraich ka ptei oy ban mon bat ti phsa dot do kailakor de kdau dambei sda mok mot robos khluon tralop mok veng. Kailakor sanchit Holong ban ptei pi krom Ajax Amsterdam mok kan krom bay sai krom Manchester United neu knong damlai 40 lien euro kan pi khai kanya chnam 2020 konlang tae chlong kat riyek pel 1 chnam mok បង្ហាញខ្លួនសរុបបានចំនួន 36 ប្រកួតរកបានមួយក្រុមនិងអាស៊ីសពីរលើកដោយភាគច្រើនត្រឹមតែជាកីឡាករបំរុងតំណែងរបស់គេត្រូវបានជំនួសដោយវត្តមានកីឡាករសំខាន់ៗពលប៉ុកបា Fred Scott McTominay និង Bruno Fernandes ជាដើមបបាតើបាននិយាយយ៉ាងដូចនេះថាទីផ្សារដោះដូរកីឡាករនិងបាត់ទ្វារត្រឹមថ្ងៃអង្គារហើយខ្ញុំនៅតែគិតថាគួរតែមានសកម្មភាពដោះដូរមួយចំនួនផ្សេងទៀតកើតឡើងសម្រាប់ក្លឹប Manchester United ដោយខ្ញុំគិតថាយើងនឹងមិនបានឃើញដូនីវ៉ាន់ដឺប៊ីកបង្ហាញខ្លួនទៀងទាត់នោះទេដោយនេះពិតជាការខកចិត្តមួយព្រោះយើងបានចាយលុយរហូតដល់ទៅ 35 លានផោនហើយយូគេមកអោយអង្គុយនៅកៅអីបំរុងដោយមិនបានជាប់ជំរឿនដំបូងនៅក្នុងការប្រកួតជាច្រើនខ្ញុំមិនបន្ទោសទៅលើកីឡាករនោះទេតែគ្រាន់តែយល់ឃើញថានេះគឺជាការផ្ទៃចូលដ៏គួរឲ្យខកចិត្តមួយបំផុតដោយគេមានគុណភាពល្អច្រើនណាស់អញ្ចឹងបើគេមិនរីករាយគួរតែប្រញាប់ចាកចេញណាមួយតំណែងរបស់គេនៅជម្រើសជាតិកំពុងតែប្រឈមមុខជាមួយនឹងហានិភ័យផងដែរជាពិសេសនៅពេលដែល Lewis Van Gaal កំពុងតែដឹកនាំក្រុមជម្រើសជាតិប្រធានក្លឹបPSGមិនទាន់អាចនិយាយអំពី Mbappe បាននោះទេលោក Alkilefi ដែលជាប្រធានក្លឹបPSGបានបញ្ជាក់ថានៅពេលនេះលោកមិនទាន់អាចនិយាយពីអ្វីចំពោះរឿងKylian Mbappe បាននោះទេព្រោះលោកកំពុងតែរវល់ធ្វើការ ការដោះដូរកីឡាករកំពុងតែមានការកើនឡើងជាខ្លាំងនៅក្នុងចុងរដូវកាលដោះដូរកីឡាករនេះព្រោះតែទីផ្សារនឹងបិទទៅត្រឹមថ្ងៃទី 31 ខែសីហា 2021 នេះហើយខណៈដែលការដោះដូរដែលគេចាប់អារម្មណ៍ខ្លាំងនោះគឺរៀលម៉ាឌ្រីតកំពុងចាប់អារម្មណ៍ទៅលើខ្សែប្រយុទ្ធKylian Mbappe ដោយដេញថ្លៃដំបូងរហូតដល់ទៅ 150 លានអឺរ៉ូ ក៏ប៉ុន្តែសំណើនោះត្រូវបានPSG ច្រានចោលក៏ព្រោះចង់បានច្រើនជាងនេះរហូតដល់ទៅ 220 លានអឺរ៉ូចំពោះរឿងផ្ទៃ Mbappe ទៅកាន់ Real Madrid នេះដែរអ្នកកាសែតនៅក្នុងស្ថាប័ន Marca បានទៅសម្ភាសន៍លោក Akilafi ដែលជាប្រធានក្លឹប PSG ផ្ទាល់តែម្ដងតែចម្លើយវិញគឺត្រូវបានម្ចាស់ក្លឹបនេះមាន បារម្ភមួយនេះឆ្លើយថាខ្ញុំនឹងនិយាយអំពីវានេះពេលក្រោយនៅពេលនេះមិនមែនជាពេលដែលត្រូវនិយាយអំពីវានោះទេព្រោះខ្ញុំកំពុងតែធ្វើការ Rooney មិនជឿថា Ronaldo ក្បត់ Man U នោះទេ Rooney និយាយថាអតីតមិត្តរួមក្រុម Cristiano Ronaldo នឹងមិនហ៊ានចូលរួមជាមួយនឹង club Manchester City នៅក្នុងរដូវកាលដោះដូរកីឡាករនេះនោះទេដោយបង្ហាញអំពីគេដំណើរ Manchester United របស់គាត់បើទោះបីជារបាយការណ៍ថ្មីៗបានបង្ហាញថាការផ្លាស់ប្ដូរបែបនេះនឹងអាចធ្វើទៅបានក៏ដោយ Rooney ដែលជាវីរៈបុរសរបស់ក្រុម Manchester United បានឈ្នះពានរង្វាន់នៅក្នុងក្របខ័ណ្ឌ Premier League ចំនួន 3 ដងជាមួយនឹង Cristiano Ronaldo នៅក្នុងរយៈពេល 1 ទសវត្សរ៍មុនពេលដែល Manchester City ឡើងមកដល់កំពូលនៃបាល់ទាត់អង់គ្លេស ហើយនៅក្នុងនាមជាមនុស្សម្នាក់ដែលស្គាល់ Ronaldo ច្បាស់ Rooney មិនអាចមើលឃើញខ្សែប្រយុទ្ធក្រុមជូវិនទូរូបនេះទៅចូលរួមជាមួយនឹងគូប្រជែងរបស់អតីតក្លឹបខ្លួនបានឡើយទោះយ៉ាងណាក៏ដោយ Ronaldo ត្រូវបានគេនិយាយថាមិនសប្បាយចិត្តនៅក្លឹបសេះបង្កងជូវិនទូហើយចាប់អារម្មណ៍នឹងផ្លាស់ប្ដូរបរិយាកាសហើយ Manchester City គឺជាក្លឹបមួយនៅក្នុងចំណោមក្លឹបពីរបីដែលអាចមានលទ្ធភាពទូទាត់ប្រាក់ឈ្នួលដ៏ខ្ពស់របស់គាត់បាន Rooney បានថ្លែងប្រាប់ទៅកាន់ Talk Sport ថាខ្ញុំគិតថា Cristiano Ronaldo ទទួលបានគេដំណើរដល់នៅ Manchester United ហើយខ្ញុំនឹងថាគាត់មានមោទនភាពយ៉ាងណា នៅក្នុងនាមជាកីឡាករនិងជាមនុស្សម្នាក់គ្រូបង្វឹកក្រុម The Beek County រូបនេះបានបន្តទៀតថាខ្ញុំមិនអាចមើលឃើញគាត់ទៅចូលរួមជាមួយនឹងក្រុម Manchester City នោះទេក៏ប៉ុន្តែវាគឺជាបាល់ទាត់ដូច្នេះអ្នកមិនដឹងនោះទេមានមនុស្សមួយចំនួនដែលបានធ្វើវាក៏ប៉ុន្តែគ្មាននរណាម្នាក់នៅកម្រិតរបស់ Cristiano Ronaldo នោះទេជាក់ស្ដែង Peter Schmeichel និង Andy Cole ក៏ប៉ុន្តែខ្ញុំគ្រាន់តែមិនអាចមើលឃើញថាវាគឺជាជម្រើសសម្រាប់គាត់ជាការពិតផ្នែកហិរញ្ញវត្ថុគាត់មិនចាំបាច់ធ្វើវានោះទេខ្ញុំគិតថាវាទំនងជា PSG ដែលចង់បានគាត់ទៅវិញរ៉ូណាល់ដូយល់ព្រមលក្ខខណ្ឌផ្ទាល់ខ្លួនជាមួយនឹង Manchester City ហើយប្រភពបរទេសជាច្រើនបានចុះផ្សាយថាខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូបានយល់ព្រមលក្ខខណ្ឌផ្ទាល់ខ្លួនជាមួយនឹងក្រុម Manchester City ហើយរ៉ូណាល់ដូបានស្នើសុំក្លឹបជូវិនទូសដើម្បីចាកចេញតែម្ដងបន្ទាប់ពីរូគេមិនមានអារម្មណ៍នៅក្នុងការលេងឲ្យក្រុមនេះតទៅទៀតខណៈដែលពេលនេះ Manchester City គឺជាក្រុមតែមួយគត់ដែលអាចនឹងនាំយករូបគេបានព្រោះភ្នាក់ងារកីឡាកររបស់ CR7 កំពុងតែចរចាជាមួយនឹងក្លឹបជើងឯកនៅក្នុងក្របខណ្ឌព្រីមលីកហើយដោយខាង Manchester City ផ្ដល់កុងត្រាក់រយៈពេល2ឆ្នាំឲ្យទៅកាន់រូគេហើយទាមទារឲ្យមានការកាត់ប្រាក់ឈ្នួលខ្លះផងដែរពោលគឺត្រឹមតែ 23,000 នៅក្នុងមួយសប្តាហ៍តែប៉ុណ្ណោះមិនទាន់មានការប្រកាសជាផ្លូវការណានោះទេតែបើតាមប្រភពពីអ្នកកាសែតនៅព័រទុយហ្គាល់បាននិយាយថាគ្រប់យ៉ាងរួចរាល់អស់ទៅហើយ Ronaldo បានយល់ព្រមទៅលេងឲ្យក្រុមរបស់លោកPep Guardiola ជាមួយនឹងកុងត្រាក់ពីរឆ្នាំក៏ព្រោះតែរូគេលែងចង់លេងនៅក្នុងក្របខណ្ឌ Serie A ជាបន្តទៀតណាមួយគេចង់ស្វែងរកពានរង្វាន់ UEFA Champions League ជាលើកចុងក្រោយនៅក្នុងអាជីពរបស់គេមុនផ្លាស់ទៅកាន់លីកផ្សេងក្រៅពីអឺរ៉ុប
Pep Guardiola nâng tới đất nông crom trong rưỡi chiếc Espanh. Luis Enrique sân khâm thạp bọn top pilot Pep Guardiola trả chênh bị crom Manchester City tới nơi chân nắm bí bọn ở phải bay lục nâng mặc đất nông crom trong rưỡi chiếc Espanh vĩnh mặt đoàn. Đồng nâng rô bác lục Pep Guardiola trả chênh bị crom Manchester City nơi chân nắm bí bọn ở phải bay bất chí cụ ôi phép ơn. Đời xa tới lục ban bằng chiếc thạ bọn nông trong đất nông crom trong rưỡi chiếc vĩnh. Đòi cron tay mân chất bá thạ crom nát tay bà nói chứ mùi rừng này phong đá kê chiếc chiếc phong đài. Lúc Luis Enrique đều chỉ cựu bằng vật crom trong đôi chiếc, Espanh nâng khổng bình 3 bón, bán bằng hành chấm nắp ở Ramtha lúc có kết đối nhận quảm trô phong đài. Đôi khổng nối lúc bán giấy thà, Pep Guardiola chỉ cựu bằng vật, nhóm có pinh chất kê phong đài, nhóm mình kết thà. Crom Espanh rục bán cựu bằng vật lo chừng này tiết nổi tê, nhóm chấp bát thà quán, nâng khai chỉ cựu bằng vật crom trong đôi chiếc đó ở chà mê nè. ប្រាំរឿងដ៏គួរឲ្យចាប់អារម្មណ៍បំផុតនៅក្នុងការចាប់ឆ្នោតឆាមពីនលីកក្នុងទីក្រុងអ៊ីស្តង់ប៊ុលនៅក្នុងប្រទេសទួរគីកាលពីថ្ងៃប្រហ័សកន្លងទៅសមាគមបាល់ទាត់អឺរ៉ុបញូហ្វាបានសម្រេចរកឃើញក្រុមដែលត្រូវប៉ះគ្នាវគ្គសាមសិបពីរក្រុមចុងក្រោយនៃវគ្គចែកពូលហើយជាថាឆ្នាំនេះយើងមានរឿងរ៉ាវត្រូវជជែកវិញ្ញាណគ្នាជាច្រើនតាំងពីវគ្គដំបូងគួរបញ្ជាក់ផងថាការប្រកួតញូហ្វាឆាមពីនលីករដូវកាលពី
Stage នៅក្នុង Pool A មាន Manchester City PSG RB Leipzig និង Club Brugge នៅក្នុងចំណោមក្រុមទាំង4យើងចាប់អារម្មណ៍ខ្លាំងទៅលើក្រុម Mikel និង Saitai Barang ហើយក្រៅពីឱកាសនៅក្នុងការសងសឹកសម្រាប់ក្រុម PSG ទៀតសោតនេះក៏អាចជាឱកាសប៉ះគ្នារវាងតារាឆ្នើម Cristiano Ronaldo និង Lionel Messi ផងដែរនោះក៏ដោយសារតែភាគរយនៃការផ្ទេររបស់ Ronaldo ទៅកាន់ក្រុម Manchester City កំពុងតែគៀចិត្តនឹងអាចសម្រេចបានទៅហើយដូច្នេះកីឡាករសញ្ជាតិប៉ូទីហ្គាល់អាចខ្លាយជាសមាជិករបស់ក្រុមលោក Pep Guardiola មែននោះវានឹងកាន់តែល្អមើលព្រោះការប៉ះគ្នាសានេះ Pep Guardiola ដែលជាអតីតគ្រូចាស់របស់ Barcelona នឹងមាននាំទាំងគូប្រជែងកាន់ឆ្នាំគឺ Ronaldo ទៅជួបជាមួយនឹងសេះចាស់របស់ខ្លួន Lionel Messi នៅលើទីលានថែមទៀតផងហើយលើកចុងក្រោយដែលអ្នកទាំងពីរតតាំងគ្នាគឺនៅក្នុងការប្រកួតវគ្គចែកពូលកាលពីឆ្នាំទៅដែលកណូ CR7 ដាក់ពីក្របជាចំណែកជួយឲ្យសេះបង្កងយកឈ្នះ 3-0 ទៅលើក្រុមនីមានប៉ុនទី2នៅក្នុងពូល B គឺជាពូលមរណៈបើសួរថាក្លឹបនៅអង់គ្លេសណាមួយដែលចាប់ប៉ះពូលពិបាកបំផុតយើងហ៊ានឆ្លើយថា Liverpool ព្រោះពួកគេត្រូវជួបសត្វតែគីឡូធ្ងន់មានទាំង Real Madrid FC Porto និង AC Milan ក្រុមទាំងអស់ពិតជាមិនអាចមើលស្រាលបានហើយនៅក្នុងពូលគឺចាំបាច់មានពីរក្រុមដែលត្រូវហាលអាវដូច្នេះថាមិនត្រូវមើលមិនឃើញក្រុមហងក្រហមអាចាអ្នករបូតកៅអីវគ្គ16ក្រុមក៏ថាបាននៅក្នុងការប៉ះគ្នាកន្លងទៅ Liverpool ជួប Real Madrid 6លើកឈ្នះ1ស្មើ2និងចាញ់3ចំណែកឯការជួបជាមួយនឹង Porto 8លើកឈ្នះ5ស្មើ3ហើយការជួបជាមួយនឹងក្រុម AC Milan 2លើកស្មើ1និងចាញ់1ដូច្នេះបើនិយាយអំពីរឿងមានព្រៀបគឺមានព្រៀបទៅលើក្រុម Porto តែមួយគត់ទី3ការត្រៀមសងសឹករបស់ក្រុម Barcelona 15សីហាឆ្នាំ2020 Club Bayern Munich បានបង្កើតប្រវត្តិសាស្ត្រដ៏គួរឲ្យភ្ញាក់ផ្អើលតាមរយៈការយកឈ្នះ 8-2 ទៅលើក្រុម FC Barcelona នៅវគ្គ8ក្រុមចុងក្រោយក្រុមយកអេស្ប៉ាញកាណូបានទទួលរងភាពអាម៉ាស់ហើយរង្គោះរង្គើយ៉ាងខ្លាំងដល់ថ្នាក់ដកទាំងគ្រូបង្វឹកនិងកីឡាករមួយចំនួនចេញពី Club យ៉ាងណាសានេះនៅវគ្គចែកពូល Barca នឹងមានឱកាសប៉ះបញ្ជន់ Munich ក្នុងនិងក្រៅទឹកដីរហូតដល់ទៅ2ជើងអញ្ចឹងហើយអាចសងសឹកបាន 8-2 វិញឬក៏ត្រូវគេបន្ថែមសុទ្ធបែបណានោះយើងនឹងរងចាំមើលទាំងអស់គ្នាទី4ការសងសឹករបស់ក្រុម Manchester United Villarreal ផ្លែផ្កាឲ្យ Manchester United ទាំងប្រលឹមមានទាំងដាក់រូបសើចក្រោយចាប់ឆ្នោតត្រូវប៉ះគ្នាសាជាថ្មីសម្រាប់វគ្គចែកពូលនៃក្របខ័ណ្ឌ UEFA Champions League ត្រឡប់ទៅកាលពីប៉ុន្មានខែមុនបីសាយក្រហមបានរងបរាជ័យទាំងមិនអស់ចិត្តដោយផ្លត់ចាញ់បាល់ពេញនឹងទីក្រុមលទ្ធផល 10-11 នាំឲ្យនាវាលឿង Villarreal អាចលើកពានរង្វាន់ Europa League បានសម្រេចសានេះនឹងក្លាយជាការសងសឹកដ៏ជក់ចិត្តមួយព្រោះក្រុមរបស់លោក Ole Gunnar Solskjaer ទៅតែនាំយកបានគីឡូធ្ងន់មួយចំនួនបន្ថែមទៀតដូចជា Jadon Sancho និង Rafael Varane ចុងក្រោយនោះគឺស្ថិតិដ៏គួរឲ្យចាប់អារម្មណ៍នៅក្នុងពូល D នៅក្នុងពូល D មាន Club Inter Milan Real Madrid Shakhtar Donetsk និង Sheriff ហើយជឿជាក់ថាអ្នកគ្រប់គ្រងប្រកាសជាសង្ឃឹមទុកជាមុនថា Inter Milan និង Real Madrid នឹងអាចឡើងទៅកាន់វគ្គបន្តក្រុមមកពីអ៊ីតាលីនិងអេស្ប៉ាញមានស្ថិតិដ៏គួរឲ្យចាប់អារម្មណ៍នៅក្នុងក្របខ័ណ្ឌ Champions League ដោយពួកគេធ្លាប់ប៉ះគ្នាសរុបរហូតដល់ទៅ11លើកហើយឈ្នះ5លើករៀងរៀងខ្លួននឹងស្មើ1លើកបើនិយាយអំពីការរកគ្រាប់បាល់គឺធ្វើបាន13គ្រាប់ស្មើគ្នាដូច្នេះតបិតបារីលម៉ាឌ្រីតគឺជាស្ដេចពាន UEFA Champions League 13សម័យកាលហើយ Inter លើកបានត្រឹមតែ3សម័យកាលតែបើមើលអំពីស្ថិតិគីឡូក្រុមទាំងពីរគឺប្រហាក់ប្រហែលគ្នាដូច្នេះពួកគេមិនអាចមើលស្រាលគ្នាបានទៅវិញទៅមកនោះទេ
ក្លឹបមេខៀវម៉ាន់ឆេស្ទ័រស៊ីធីមានឆន្ទៈនៅក្នុងការផ្តល់ជូនគ្រីស្ទីណូរ៉ូណាល់ដូនៅកិច្ចសន្យារយៈពេល2ឆ្នាំជាមួយនឹងតម្លៃពលកម្មដ៏សមរម្យមួយនៅក្នុងរដូវកាលនេះរបាយការណ៍ពីប្រទេសបារាំងបានឲ្យដឹងថារ៉ូណាល់ដូនិងប៉ាពួររបស់គាត់កំពុងធ្វើការលើការផ្លាស់ប្តូរទៅកាន់ក្រុមម៉ាន់ឆេស្ទ័រស៊ីធីនៅក្នុងពេលឆាប់ៗនេះហើយខ្សែប្រយុទ្ធវ័យ36ឆ្នាំរូបនេះក៏បាននិយាយអំពីរ
ប្រជែងព្យាយាមចោះហត្ថលេខាយកខ្ញុំហើយខ្ញុំទៅចូលរួមជាមួយពួកគេតើភាពស្មោះត្រង់នៅឯណាភាពស្មោះត្រង់គឺជាគុណតម្លៃវិសេសវិសាលសម្រាប់ខ្ញុំខ្ញុំមិនធ្លាប់គិតថាកីឡាករដែលលេងឲ្យក្លឹបមួយអស់រយៈពេល10ឆ្នាំហើយចង់ទៅចូលរួមជាមួយនឹងក្លឹបដែលជាគូប្រជែងនោះទេនៅពេលអ្នកលេងឲ្យ Manchester United អ្នកនឹងមិនទៅលេងឲ្យក្រុម Manchester City នោះទេ